Hello អ្នកនរគ្នាថាថ្ងៃនេះគឺថាខ្ញុំបានមកសម្រាយរឿងមួយដែលមានឈ្មោះថា Clickbait ឲ្យអ្នកនរគ្នាបានស្ដាប់ហើយអ្នកនរគ្នាថារឿងនេះដែរគឺជាប្រភេទរឿងបងតូចបងធំវាយគ្នាអញ្ចឹងហើយជាប្រភេទរឿង Roblox តើអ្នកនរគ្នាកុំនៅសាំញ៉ាំយុគគឺថាយើងចូលទៅមើលរឿងយើងអ្នកនរគ្នាឲ្យកុំភ្លេចជួយចុច like និង Subscribe ផងដែរបាទបើក្បាលសាច់រឿងខ្ញុំបានឃើញថាម៉ាគូតូក៏បាននិយាយថារូបរាងរបស់គាត់អាចឆ្លងទៅហុកគូហាគីបានហើយជាទីក្រុងមួយដ៏ល្បីហើយយើងបានឃើញតួអង្គចំនួនប្រមាណនេះដែលមានឈ្មោះថាគាត់ពីរនាក់មានឈ្មោះថាយូម៉ូឡូស៊ីនិងណែហើយមានឯក្រុមពណ៌សជាក្រុមផ្សេងបាននិយាយថាគាត់នឹងទៅរកយ៉ាម៉ាណារ៉ាគឺថាយ៉ាម៉ាណារ៉ាយើងកំពុងតែនៅវិសាមួយអ៊ំអ៊ំហើយអ៊ំអ៊ំក៏បាននិយាយថាពួកឯងកុំមកបង្កចំនួននៅទីនេះទៀតអីព្រោះថាកន្លែងរបស់គាត់ភូមិរបស់គាត់គឺថាបានសុខសាន្តហើយគាត់មិនចង់ឲ្យមានចំនួនអ្វីកើតឡើងទេគឺថាក្រុមរបស់គាត់បានមកបបួលគាត់ទៅដើរលេងហើយចង់រំលឹករឿងអតីតកាលចាស់ចាស់យ៉ាម៉ាណារ៉ាក៏បានចេញទៅព្រាមផងដែរហើយពេលនោះដែរគឺថាពួកគាត់បានទៅដើរលេងបាត់ហើយហើយក៏ពួកគាត់បានរំលឹកដល់រឿងអតីតកាលចាស់ចាស់របស់ពួកគាត់ដូចជាការលេងបាល់ជាដើមហើយនឹងពីគាត់កាលនៅពីក្មេងមិនតន់បែកងាងណាគ្នាគឺថាឥឡូវនេះគាត់គឺថាបានបែកងាងបាត់ហើយហើយរឿងនេះមានតែប៉ុណ្្នឹងទេអ្នកនរគ្នាចាំមើលពេលចេញភាគតចាំខ្ញុំនឹងរកឲ្យអ្នកនរគ្នាមើលទៀតណាអ្នកនរគ្នាbye bye.